អាយ៉ាមិនយាមាទេម្ដងនេះបាទមិនយាមាទេម្ដងនេះបលិចរាចរមនៈត្រូវចាប់ខ្លួនក្រៅពីចៅស្រីទំលាយរឿងផ្ទះសំណាក់នៅជ្រោះផ្អោកប្រាជ្ជីតាសវាកុមប្រេមតវលមកកាន់នីតិព័រមានចិត្តនិងអន្តរចិត្តថ្មីថ្មីបើសិនជាប្រេមតពេញចិត្តនឹងការផលិតវីដេអូសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe មនាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៅទៀតនៅក្នុងដៃប្រិមត្តបតាមសិកដីរីការបានឲ្យដឹងថាជនសងសាយដែលជាមន្ត្រីนครบาลចរាចរណ៍មនាក់ត្រូវបានជីតាខ្មែងស្រីដែលជាអនាធិបាលបានដាក់ពាក្យបណ្ដឹងទៅកាន់សមាគមតកិច្ចស្រុកកេរីវងហើយដើម្បីស្នើសុំឲ្យសមាគមតកិច្ចស្រុកកេរីវងនឹងជួយអន្តរាគមន៍ពព្វពន្ធនឹងករណីរំលោភ សាទសម្ដិវៈជាមួយនឹងអនិច្ចជនករណីខាងលើនេះបើតាមការបញ្ជាក់ពីខាងសមត្ថកិច្ចប៉ោនគរបាលរដ្ឋបាលខុំអង្គប្រាសាទបានឲ្យដឹងថានៅថ្ងៃទី21ខែកុម្ភៈវេលាម៉ោង8:45នាទីព្រឹកកម្លាំងប៉ោបានទទួលពាក្យបណ្ដឹងពីបរិភោគម្នាក់អាយុ54ឆ្នាំមានទីលំនៅនៅក្នុងទឹកដីស្រុកគិរីវង្សនឹងតែម្ដងគឺនៅខេត្តតកែ បតាមប៉ដាំងឈ្មោះខណ្ឌពុទ្ធីភេទប្រុសអាយុ22ឆ្នាំជាមន្ត្រីនគរបាលការិយាល័យចរាចរផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តតាកែវនៅមានទីលំនៅបច្ចុប្បន្ននៅភូមិត្រពាំងកដុលឃុំត្រពាំងសិលាខ نگ លិចស្រុកបន្ទាយមាសខេត្តកម្ពុជាសមត្ថកិច្ចបានបន្តឲ្យដឹងទៀតថាក្នុងពាក្យបណ្ដឹងខាងលើនោះគឺបានប៉ណ្ដឹងចោទថាជនសង្ស័យខាងលើបានចាប់រំលោភផ្សាយសន្តិវៈទៅលើចៅស្រី អាយុ13ឆ្នាំឆ្នាក់នៅក្នុងបន្ទុកជាមួយនឹងกีតារនៅចំណុចធាសនៈមួយក្នុងตำบลទេសចរជ្រោះផ្អោកដែលប្រព្រឹត្តឡើងកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2023ហើយចៅស្រីទើបតែបានបញ្ហើបប្រាំกีតានៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2023ក្រោយលើដំណឹងដែលចៅស្រីប្រាំกีតាក៏បានមកដាក់ពាក្យបណ្ដឹងឲ្យសមាគមជួយអន្តរាគមន៍បាទតាមម្ដងធានតទៅទៅនឹងករណីនេះ នៅពេលបច្ចុប្បន្ននេះផងដែរជនសងសាយបាទក្នុងករណីរំលោភសេពសន្តិវៈជាមួយអនិច្ចជនខាងលើនេះត្រូវបានសមត្ថកិច្ចជំនាញនៃអធិការនដ្ឋាននគរបាលស្រុកកេរីវងធ្វើការសាកសួរដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធីផ្លូវច្បាប់បាទអញ្ចឹងប្រិយមិត្តបងប្អូនគ្នាបាទគឺតាកតតទៅដំណករណីរំលោភសេពសន្តិវៈបាទក្មេងស្រីអាយុ13ឆ្នាំហ៎សោះបាទណេះតែចូលផ្ទះសំណាក់ជាមួយគេប្រិយមិត្ត ណាស់តែចូលផ្ទះសំណៈជាមួយគេហើយ13ឆ្នាំសោះអញ្ចឹងបានថាក្មេងៗនៅវ័យប៉ុណ្ណេះកុំឲ្យប្រើទូរស័ព្ទល្អជាងបាទជាការសុំនំប៉ូទៅអាណាព្យាបាលទាំងអស់បាទអាយុ13 14ឆ្នាំនេះបាទណាស់ពួកគាត់មិនធាន់ដឹងអំពី matching ខាងក្រៅនឹងវានេះខ្ពស់នឹងជ្រៅកំរត់ណាទេភាគច្រើនគឺពួកគាត់ភ្លើតភ្លើនផង ខ្ញុំមិនបានដាក់បន្ទុកទៅខាងក្មេងស្រីរងគ្រោះតែខ្ញុំនិយាយសំណោសុំអាណាព្យាបាលទូទៅយកល្អកុំអោយប្រើទូសាមអីបាទវ័យប៉ុនប៉ាននេះក៏គង់តែពេញរៀនហើយណប្រិយមកណាបាទអញ្ចឹងតេតោងទៅនឹងព័ត៌មាននេះបាទបងៗមានសមត្ថកិច្ចគាត់បានធ្វើការឲ្យជាចំក្រោយបាទសូមជម្រាបលាប្រិយមិត្តបាទ